ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាពេលនេះគឺខ្ញុំសូមបង្ហាញពីវិធីធ្វើនំកូររបស់នាងខ្ញុំណាធានាថាឆ្ងាញ់ហើយអត់ផ្អែមច្រឡំទេហ្មងប្រអែមហ្មងណាបងប្អូនអត់ស្រូវចូលចិត្តផ្អែមក៏អាចញ៉ាំបានបងប្អូនចូលចិត្តផ្អែមក៏ញ៉ាំបានរសជាតិមួយនេះណាទៅឈ្ងុយទេបងប្អូនតោះឥឡូវកុំបងអង្គយូរនាងខ្ញុំសូមបង្ហាញពីវិធីធ្វើរបស់នាងខ្ញុំណាជូនបងប្អូនទស្សនាដូចតទៅបងប្អូនតែមុននឹងធ្វើកុំភ្លេច Subscribe ខ្ញុំមួយផងណាបងប្អូនណាឥឡូវយើងចាប់ផ្ដើមធ្វើក្បាលខ្ទិះសម្រាប់ស្រូបលើនំត្រាងយើងណានេះជាម្សៅអង្ករខ្សាយ1សភាបាយទៅបន្ទាប់មកខ្ញុំដាក់ស្ករស1សភាបាយដូចគ្នាខ្ញុំអត់ធ្វើផ្អែមពេកទេហើយអំបិលខ្ញុំដាក់កន្លះសភាកាហ្វេខ្ញុំកូរចូលគ្នាឲ្យសព្វទៅទឹកខ្ទិះដូងរបស់ខ្ញុំហ្នឹងគឺក្បាលខ្ទិះហ្នឹងគឺខ្ញុំដាក់ចំនួន300 ml ណាខ្ញុំកូរឲ្យរលាយចូលគ្នាសព្វសិនទៅពេលដែលខ្ញុំកូរមុនដំបូងគឺខ្ញុំអត់បើកភ្លើងទេណាគឺខ្ញុំកូរឲ្យម្សៅហើយនឹងស្កររលាយចូលគ្នាសព្វល្អដើម្បីឲ្យទឹកខ្ទិះយើងឡើងសាច់ម៉ដ្ឋល្អកុំឲ្យដុំដុំណាតែពេលយើងរលាយចូលគ្នាសព្វហើយយើងចាប់ផ្ដើមបើកភ្លើងទៅបើកភ្លើងធនកដាលណាហើយគឺយើងនៅបន្តការកូរដូចគ្នាដល់ពេលដែលយើងកូរបាន 2-3 នាទីទឹកខ្ទិះដូងរបស់យើងហ្នឹងចាប់ផ្ដើមខាប់បដាបដាហើយចាប់ផ្ដើមពុះកន្លែងនេះយើងចាប់ផ្ដើមបន្ថយភ្លើងតិចទៀតទៅឲ្យទូចជាងមុនបន្ទាប់មកយើងនៅតែបន្តការកូររហូតណាកូររហូតតទៅទឹកខ្ទិះដូងរបស់យើងឡើងសាច់ម៉ដ្ឋល្អរលោងស្អាតណាឲ្យវារៀង smooth តិចទៅពេលនេះទឹកខ្ទិះខ្ញុំបានល្អហើយគឺសាច់វាប្រែជាពណ៌អញ្ចេះណាយើងក៏អាចបិទភ្លើងបានដែរហើយដួសដាក់ចានទៅទុកឲ្យត្រជាក់ទុកស្រូបលើនំឥឡូវខ្ញុំមានមើមត្រាវមើមត្រាវហ្នឹងខ្ញុំបានចិតសំបកលាងឲ្យស្អាតណាហើយមានទម្ងន់350ក្រាមខ្ញុំយកមកកាត់កង់កង់ចំណិតចំណិតអញ្ចេះណាដំបូងខ្ញុំកាត់ជាចំណិតធំធំអញ្ចេះប្រទេសប្រទេសអញ្ចឹងមកអញ្ចឹងបងអញ្ចឹងទៅបងប្អូនបែបហ្នឹងណាមកខ្ញុំកាត់ចេះចំណិតបែបនេះទៀតនិយាយរួមទៅយើងកាត់ទៅជារាងការ៉េបើប៉ុនកូនដៃឬក៏ប៉ុនចោលដៃអីអញ្ចឹងណាដើម្បីយើងយកទៅចំហុយឆាប់ឆ្អិនណាកាត់ប៉ុនហ្នឹងមកនេះហ្នឹងមកញ៉េះនៅពេលដែលយើងកាត់កង់ដុំដុំហើយយើងតាមមកដាក់ក្នុងឆ្នាំងមួយសម្រាប់ចំហុយណាយើងដាក់ទឹកឡើងដាំឲ្យពុះទៅបន្ទាប់មកយើងដាក់ដាំចំហុយខ្ញុំដាក់ទឹកឡើងដាំណាហើយខ្ញុំដាក់ស្លឹកតើយបន្តិចដើម្បីឲ្យមានត្រាវរបស់យើងមានក្លិនឈ្ងុយតើយបន្ទាប់មកខ្ញុំដាក់តើយនេះ2ស្លឹកទៀតអញ្ចឹងណាតើយដែលខ្ញុំដាំខ្លួនឯងហ៎អញ្ចឹងខ្ញុំចំហុយ20នាទីឥឡូវត្រាវរបស់ខ្ញុំហ្នឹងចំហុយបាន20នាទីហើយបងប្អូនគឺបែបនេះណាឥឡូវខ្ញុំបិទភ្លើងទៅហើយលើកចោះចាឥឡូវលើកចោះមកយើងយកត្រាវមួយចំនួនណាប្រហែលជាខ្ញុំយកខ្លះទុកខ្លះទុករយទៅឲ្យវាយើងញ៉ាំទៅដុំដុំអញ្ចឹងណាខ្ញុំអត់យកទាំងអស់ទេមកកិនណាប្រកបវា
នឹងហើយបងប្អូនខ្ញុំសង្កត់បែបនេះខ្ញុំអត់យកទៅប្រើម៉ាស៊ីនក្លុកទេបើមិនជិបងប្អូនចូលចិត្តម៉ត់បងប្អូនអាចយកទៅកិនម៉ាស៊ីនក្លុកបានណាតែខ្ញុំអត់ចូលចិត្តម៉ត់ទេខ្ញុំចូលចិត្តញ៉ាំទៅរៀងមានខំទៅចំដុំត្រាវផោះផោះចឹងវាឆ្ងាញ់ណាបងប្អូនអាហ្នឹងសម្រាប់ខ្ញុំតែបើសម្រាប់បងប្អូនចូលចិត្តម៉ត់អូខេប្រើម៉ាស៊ីនក្លុកទៅបងប្អូនហើយវាលឿនផងណាតែអាសង្កត់នេះក៏វាអត់យឺតទេបងប្អូនតែមួយផ្លែតហ្នឹងហើយណាគឺបែបនេះមកនេះខ្ញុំយកតែប៉ុណ្្នឹងទៅរួចរាល់ហើយហើយខ្ញុំទុកអតិជាខ្ញុំចាប់ដើមមកលាយម្សៅរបស់យើងវិញឥឡូវយើងចាប់ដើមមកលាយម្សៅរបស់យើងនេះជាម្សៅឆាចំនួន60ក្រាមដាក់អស់60ក្រាមចេះមកបន្ទាប់មកនេះគឺជាម្សៅខ្សាយរបស់ខ្ញុំណា30ក្រាមចាក់មិចចូលគ្នាស្អាតមកចូលគ្នាមកហើយអំបិលខ្ញុំដាក់កន្លះស្លាបព្រាកាហ្វេខ្ញុំកូរចូលគ្នាឲ្យសព្វមកបន្ទាប់មកខ្ញុំប្រើស្ករត្នោតណាស្ករត្នោតខ្ញុំហ្នឹងមានចំនួន100ក្រាមបងប្អូនកន្លែងនេះចង់ប្រើស្ករសក៏បានដែរខ្ញុំប្រើស្ករត្នោតទៅវាមានក្លិនឆ្ងាញ់ឈ្ងុយហើយឆ្ងាញ់ជាងស្ករត្នោតថ្មីចាបន្ទាប់មកនេះជាទឹកកំបោរទឹកកំបោរនេះខ្ញុំត្រាំ2 3ម៉ោងហើយខ្ញុំត្រាំឲ្យរងហើយយកចម្រិតយកតែទឹកថ្លាខ្ញុំដាក់បន្តិចបន្តិចសិនមកខ្ញុំចាក់ម្ដងបន្តិចបន្តិចណាកុំឲ្យចាក់ម្ដងទាំងអស់អញ្ចឹងយើងពិបាកនឹងបំបែកដុំស្ករត្នោតយើងណាហើយនឹងម្សៅយើងបំបែកវាឲ្យចូលគ្នាល្អសិនមកយើងចាក់បន្តិចបន្តិចទៅយើងកូរឲ្យម្សៅឲ្យរលាយចូលគ្នាអស់ទៅនេះទឹកកបោរបស់ខ្ញុំ 200ml ហ្នឹងគឺខ្ញុំចាក់ចូលអស់ហើយបន្ទាប់មកខ្ញុំចាក់ទឹកខ្ទិះដូងចូលមានចំណោះចំនួន600ml ចាក់ចូលអស់ចឹងមកហើយកូរឲ្យសព្វចូលគ្នាមកយើងកូរទឹកខ្ទិះដូងនិងទឹកម្សៅនឹងឲ្យចូលគ្នាសព្វល្អមកបន្ទាប់មកយើងចាប់ដើមចាក់ចូលក្នុងកម្រងកម្រងរបស់យើងណាដើម្បីឲ្យយើងប្រកាសក្នុងចិត្តថាអត់មានដុំម្សៅកក់កក់ទេស្ករត្នោតយើងក៏បានរលាយអស់អញ្ចឹងណាបើមិនជាស្ករត្នោតអត់រលាយអស់ទេយើងអាចសកាត់វាទៅថែមទៅដូចឃើញនេះបងប្អូនឃើញនេះដុំស្ករអត់តាន់រលាយអស់ទេយើងសកាត់វាអស់ចឹងទៅនេះអស់ចឹងទៅណាតែពេលយើងកូរទៅនំកូរយើងគឺបានស្មូតល្អបានសាច់វាស្អាតល្អអញ្ចឹងណាអត់កក់ដុំដុំម្សៅទេតែបើកក់ដុំដុំជាមួយនឹងត្រាវឆ្ងាញ់តែកក់ដុំដុំម្សៅអត់ឆ្ងាញ់ទេណាបន្ទាប់មកយើងកូរអានឹងហើយយើងនេះបន្ទាប់មកនេះត្រាវដែលយើងសកាត់មិញហ្នឹងណាយើងកូរចូលគ្នាមកចាក់ចូលគ្នាមកបងប្អូនដើម្បីយើងយកទៅចំអិននៅលើចង្ក្រានណាចាយើងធ្វើអញ្ចឹងមកនេះបងប្អូនអញ្ចឹងមកបែបនេះឃើញទេបន្ទាប់មកតោះយើងដាក់ឡាំងចង្ក្រានទៅឥឡូវទឹកដូងរបស់យើងទឹកខ្ទិះដូងជាមួយនឹងត្រាវរបស់យើងដែលយើងចាក់ចូលគ្នាហ្នឹងណាយើងចាប់ដើមដាក់ឡាំងចង្ក្រានហើយយើងបើកភ្លើងហើយយើងនៅតែបន្តការកូរហ្នឹងណាកូរវាទៅដើម្បីកុំឲ្យម្សៅយើងកកដុំដុំបាត់រងខាងក្រោមខ្លោចបាត់ខ្ទេះអីអញ្ចឹងណាអញ្ចឹងយើងកូរទៅនៅបន្តការកូរអញ្ចឹងណានៅពេលដែលយើងដាក់ឡើងភ្លើងដាក់លើភ្លើងប្រហែលជាបាន3នាទីទឹកខ្ទិះដូងយើងចាប់ដើមកកបាសភាពបែបដូចក្នុងវីដេអូអញ្ចឹងបងប្អូនអញ្ចឹងបងប្អូនត្រូវបន្តការកូររហូតកូរតរតដាច់ទឹកល្អអញ្ចឹងយើងកូរប៉ុន្តែយើងកុំដាក់ភ្លើងខ្លាំងពេកណា
យ៉ាផ្ទុះរលាកដៃកន្លែងហ្នឹងធ្វើបងប្អូនកោដោយការប្រុងប្រយ័ត្នហើយប្រើវែកដែលយកវែកមកកោហ្នឹងរៀងដងរៀងវែងតិចទៅបងប្អូនដើម្បីអីគេដើម្បីជៀសវាងការរលាកដៃផ្ទុះអញ្ចឹងណាធម្មតាវាខាប់អញ្ចឹងឯងបងប្អូនឃើញទេវាផ្ទុះភុចភុចអញ្ចឹងណាវាអាចរលាកដៃយើងហើយយើងកុំទុកចោលអសោះយើងនៅបន្តការកោការធ្វើនំនេះបងប្អូនអត់ហត់អីទេហត់នឹងការឈោកោប្រើរយៈពេលនៃការកោអត់ធ្មត់បន្តិចអញ្ចឹងយើងព្យាយាមកោរហូតដល់យើងតឹងដៃល្អហើយនំយើងឡើងសាច់រលោងសាច់ម្សៅឡើងម៉ត់ហើយអាការកកដុំដុំនេះគឺត្រាវទេណាត្រាវរបស់ខ្ញុំដែលដាក់ដុំដុំហ្នឹងណាចំពោះរសជាតិវិញបងប្អូនបើសិនជាបងប្អូនចូលចិត្តញ៉ាំផ្អែមជាងនាងខ្ញុំបងប្អូនអាចដាក់ស្ករត្នោតនឹង120ក្រាមបានព្រោះដោយសារនាងខ្ញុំអត់ស្រូវចូលចិត្តផ្អែមទេបងប្អូនដូចខ្ញុំនិយាយគ្រប់វីដេអូទាំងអស់ថាខ្ញុំអត់ស្រូវចូលចិត្តផ្អែមទេផ្អែមល្មមផ្អែមខ្លាំងពេកនាងខ្ញុំតលន់ហើយញ៉ាំអត់ស្រូវបានច្រើនអញ្ចឹងណាអញ្ចឹងតែបន្តហើយទី1ទី2កន្លែងនេះគឺខ្ញុំប្រើស្ករត្នោតបងប្អូនដឹងហើយថាស្ករត្នោតខ្មែរយើងឲ្យតែផ្ទិញប៉ះចំសុទ្ធល្អវាមិនត្រឹមតែផ្ដល់រសជាតិឈ្ងុយឆ្ងាញ់ទេការផ្អែមហ្នឹងគឺវាផ្អែមជាងស្ករសទៅទៀតអញ្ចឹងបងប្អូនប្រើស្ករត្នោតកុំឲ្យដាក់ច្រើនដូចស្ករសបើសិនជាបងប្អូនប្រើស្ករសបងប្អូនអាចប្រើ110ក្រាមបានតែអានេះខ្ញុំប្រើស្ករសឲ្យស្ករត្នោតសុំទោសបងប្អូនខ្ញុំប្រើស្ករត្នោតអញ្ចឹងស្ករត្នោតខ្ញុំថ្មីហើយឈ្ងុយហើយផ្អែមមុតទៀតអញ្ចឹងខ្ញុំដាក់តែ100ក្រាមទេហើយស្ករខ្ញុំកូរដាច់ទឹកល្អទៀតអញ្ចឹងណាអ្នកបងប្អូនកោអលង្ការសុភាពបែបនេះលេងជាប់ផ្ទះអញ្ចឹងឃើញទេយ៉ាងដាច់ទឹកអញ្ចឹងហ្មងហើយនំយើងចាប់ដើមបានស្វិតល្អឆ្ងាញ់អញ្ចឹងណាស្វិតល្មួតឆ្ងាញ់តែម្ដងណាហើយនេះត្រាវដែលខ្ញុំចំហុយមិញនៅសល់ហ៎ខ្ញុំចាក់បញ្ចូលថែមកអស់ទៅដើម្បីញ៉ាំទៅលើដុំដុំជប់ជប់ឆ្ងាញ់ណាមិនជប់ជប់ឆៅទេបងប្អូនចង់និយាយថាញ៉ាំទៅប៉ះដុំត្រាវឆ្ងាញ់ណាឥឡូវយើងកោហើយយើងចាក់ចូលគ្នាមួយមកឲ្យដុំត្រាវហើយនឹងម្សៅនេះបានចូលគ្នាល្អទៅហើយយើងអាចបិទភ្លើងបានហើយឥឡូវខ្ញុំបិទភ្លើងហើយដោយសារត្រាវរបស់យើងឆ្អិនណាកោត្រាវនេះបានសប់ល្អហើយអញ្ចឹងយើងបិទភ្លើងឥឡូវយើងចាប់ផ្ដើមដួសដាក់កំប៉ុងឬក៏ដាក់ចានរបស់យើងសម្រាប់ញ៉ាំណាអញ្ចឹងនេះទឹកក្បាលខ្ទិះដែលខ្ញុំកោដំបងហ៎អញ្ចឹងខ្ញុំយកមកដេកអញ្ចឹងមកយើងរៀបនៅបាតកំប៉ុងអញ្ចឹងណាដើម្បីឲ្យខ្ទិះរបស់យើងពេលញ៉ាំទៅវាមានខ្ទិះខាងលើខ្ទិះខាងក្រោមអញ្ចឹងណាយើងដាក់អញ្ចឹងមកហើយនេះចានបើបងប្អូនមានចានដាក់ចានទៅបើមានកំប៉ុងដាក់កំប៉ុងណាបងប្អូនឥឡូវយើងដួសត្រាវកោដែលឆ្អិនមិញដាក់ចូលមកបងប្អូនស្វិតល្មួតល្អណាគឺសភាពបែបនេះឃើញទេចាដាក់ចេះមកហើយបងប្អូនកុំដួសដល់តែពេញពេកព្រោះយើងនៅស្រោបខ្ទិះទៀតតយើងប្របាក់ដួសបន្តិចបងប្អូនអាហ្នឹងបើយើងមានសភាមួយទៀតគៀវាអាហ្នឹងវាស្រួលណាដោយសារនាងខ្ញុំត្រូវថតវីដេអូជូនបងប្អូនអញ្ចឹងហ៎អញ្ចឹងអត់បានមានដៃណាគៀដែរអីអញ្ចឹងវាប្របាក់ចារួចរាល់ហើយញ៉េអញ្ចឹងមកនេះសម្រាប់ចាននេះយើងដាក់កំប៉ុងយើងមកនេះញ៉េអត់ល្មួតអញ្ចឹងបងប្អូននំនឹងតស្អិតល្មួតអញ្ចឹងມັນឆ្ងាញ់បងប្អូននៅពេលដែលយើងដួសហើយណាបងប្អូនបងប្អូនស្រូបខ្ទិះពីលើថែមទៀតមកអញ្ចឹងណាស្រូបដាក់ថែមទៀតមកបងប្អូនມັນឆ្ងាញ់
ហ្នឹងតែស្ទើខ្ទិះក៏អត់ឆ្ងាញ់ទេណាបងប្អូនហើយបើបងប្អូនចង់ដាក់ល្ងសទៀតបងប្អូនដាក់ល្ងសបន្ថែមណាតែខ្ញុំអត់បានធ្វើដាក់ល្ងសទេអញ្ចឹងខ្ញុំដាក់តែប៉ុណ្ណឹងទៅមកអស់ទៅមកបងប្អូនស្ដាយខ្ញុំចូលចិត្តខ្ទិះយកបន្ទាប់នេះត្រាវដែលខ្ញុំចាប់តិចទៀតណាຕົកគឺថាខ្ញុំຕົកទៅអីគឺខ្ញុំຕົកដាក់លើนมខ្ញុំណាបងប្អូនដាក់លើนมយើងមួយមួយអញ្ចឹងមកណាបងប្អូនចង់ដាក់ប្រមាណក៏បានដែរមួយពីរក៏បានដែរណាបងប្អូនតាមការចូលចិត្តទៅចាឥឡូវវីដេអូរបស់នាងខ្ញុំសម្រាប់ការធ្វើนมត្រាវកោរបស់ខ្ទិះខ្ញុំនេះមានត្រាវកោរធម្មតាណាត្រាវកោរស្រូបខ្ទិះរបស់នាងខ្ញុំបានដល់ទីបញ្ចប់ហើយនាងខ្ញុំក៏សូមអរគុណបងប្អូនដែលបានតាមដានវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់សង្ឃឹមថាបងប្អូននឹងពេញចិត្តនឹងវីដេអូរបស់នាងខ្ញុំណាបងប្អូននេះគឺនេះឆ្ងុយមែនទែនបងប្អូនហើយឆ្ងុយស្ករត្នោតហើយនឹងដូងហើយត្រាវឆ្ងាញ់មែនសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត